សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាទាំងប្រិមមទាំងអស់គ្នាជាទីមេត្រី ទីបំផុតភរិយាលោកសវណ្ណរិទ្ធីបានទៅជួបលោកបងហើយក្រោយពីបែកគ្នាជាច្រើនខែនៅរុស្សីលថ្ងៃទី10ខែតុលាឆ្នាំ2020នេះលោកសវណ្ណរិទ្ធីបានសម្រេចក្តីប្រាថ្នារបស់ខ្លួនបួសសងគុណឪពុកម្តាយខ្លាយជាព្រះសង្ឃហើយ អ្វីដែលគួរឲ្យកត់សម្គាល់នោះបងប្អូនរបស់លោករូមែនលោកសវណ្ណសេដ្ឋីលោកសវណ្ណរិទ្ធិគិននិងលោកឪពុកសវណ្ណសុខាក៏បានសាងភ្នួរដែរដោយឡែកនៅមុននេះបន្តិចមានមហាជនជាច្រើនមានការចាប់អារម្មណ៍ទៀតហើយក្រោយពីលោកសវណ្ណរិទ្ធីបានបង្ហោះរូបភាពជាច្រើនសន្លឹកកំពុងតែបួសសងគុណឪពុកម្តាយរបស់ខ្លួនប៉ុន្តែមិនបានឃើញវត្តមានភរិយានិងកូនកូន រដ្ឋតែធ្វើឲ្យមហាជនចង់ដឹងថាតើភរិយារបស់លោកហេតុអ្វីក៏មិនបានចូលរួមប៉ុន្តែពេលនេះអ្វីៗត្រូវបានបកស្រាយដោយថ្ងៃនេះភរិយាលោកសវណ្ណរិទ្ធីអ្នកនាងមេសុជាតាបានទៅជួបលោកបងផ្ទាល់ហើយក្រោយពីបែកគ្នាអស់រយៈពេលជាច្រើនខែមកនោះដោយនៅក្នុងនោះអ្នកនាងក៏បានសរសេរសារថាមកប្រកេនចង្ហាន់លោកបងដែលរូបភាពអស់ទាំងនោះបង្ហាញឲ្យឃើញថាអ្នកនាងមេសុជាតា មានទឹកមុខក្រៀមក្រំមែនទែនថែមទាំងរោគយំថែមទៀតផងដោយសារតែក្តុកក្តួលចំពោះរឿងដែលបានកើតឡើងចំពោះស្វាមីចារឿងដែលមហាជនជាច្រើនមានចម្ងល់ដែលមិនឃើញភរិយាលោកសវណ្ណរិទ្ធីជួបគ្នាជាមួយលោកនោះតែពេលនេះអស់ចម្ងល់ហើយដោយអ្នកនាងសុជាតាបានទៅជួបលោកបងទាំងទឹកមុខក្រៀមក្រំរោគយំថែមទៀតផង ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា